ជំរាបសួរនៅក្នុងវីដេអូនេះគឺយើងនឹងបន្តនិយាយគ្នាអំពីអាំប៉ាក់ហ្វេដដែរប៉ុន្តែវីដេអូមុនយើងនិយាយអំពីការបំបែកកិរិយាសព្ទឬក៏ទម្រង់នៅក្នុងវីដេអូនេះគឺយើងនឹងនិយាយអំពីការប្រើប្រាស់វិញបាទសូមពិនិត្យមើលទាំងអស់គ្នាទី1យើងប្រើប្រាស់ utilisation ណាប្រើប្រាស់អាំប៉ាក់ហ្វេហ្នឹងគឺដើម្បី après ដើម្បីប្រើប្រាស់បង្ហាញអំពី après pendant que toujours imparfait មានន័យថាឲ្យទៅនៅពីក្រោយប៉ងដងគឺណាឲ្យតែយើងឃើញ clear ហ្នឹងឧទាហរណ៍តើអ្នកអានអត្ថបទទៅស្រាប់តែនៅក្នុងហ្នឹងយើងមានគេយកធ្វើលំហាត់អាចថាដាក់ជា passé composé ផងដាក់ជា imparfait ផងឬក៏ plus que parfait ផងប៉ុន្តែវាមានពាក្យកលឹះដើម្បីយើងងាយស្រួលកត់សម្គាល់ថាតើយើងគួរតែដាក់ imparfait ឬក៏ passé composé ណាទី1នៅពីក្រោយប៉ងដងគឺយើងប្រើ imparfait ទៅឧទាហរណ៍ថា pendant que je dormais mon ami a sonné ok pendant que ណាមានថាអត្ថន័យរបស់វាគឺ je dormais et mon ami est arrivé ចឹងនៅពេលដែលខ្ញុំកំពុងតែដេកហ្នឹងនៅពេលដែលខ្ញុំបាននឹងកំពុងតែដេកហ្នឹងស្រាប់តែមិត្តភក្តិរបស់ខ្ញុំហ្នឹងគឺមកដល់គាត់ចុចកណ្ដឹងទ្វារអញ្ចឹងទៅឲ្យបើកទ្វារឲ្យអញ្ចឹងទៅអត្ថន័យណាចំណុចទី2គឺ être en train de មានន័យថា on peut dire était en train de យើងអាចប្រើប្រាស់ être en train de នៅក្នុងអតីតកាលទៅដូចជា était en train de បានដូចគ្នាណាកន្លងមកយើងនិយាយថា être en train de plus infinitif មានថា présent progressif pardon présent progressif បច្ចុប្បន្នកាលកំពុងបន្តណាប៉ុន្តែនេះវាអតីតកាលកំពុងបន្តយ៉ាងមកឧទាហរណ៍ថា il courait et il est tombé il était en train de courir il est tombé អត្ថន័យរបស់វាមានថាគាត់បាននឹងកំពុងទៅរត់មានថាគាត់កំពុងទៅរត់អញ្ចឹងស្រាប់តែគាត់ដួលអញ្ចឹងមានថាគាត់រត់ហើយបានដួលក្រោយមានន័យអញ្ចឹងណាហើយយើងអាចសួរថាហេតុអីបានដួលមកពីគាត់រត់អញ្ចឹងក៏បានដែរបាទចំណុចទី3គឺនិយាយអំពី description ការពិពណ៌នាអីមួយដែលយើងមិនដឹងថាពេលវេលាកើតឡើងពេលណាជាក់លាក់ទៅគឺយើងប្រើ description គឺយើងប្រើជាទម្រង់ imparfait ឧទាហរណ៍ថា réponse à la question comment était យើងឆ្លើយយើងឆ្លើយសំណួរ comment était វាមានសភាពយ៉ាងដូចនេះឧទាហរណ៍ la fille qui est entrée portait une jupe bleue ក្មេងស្រីដែលបានចូលមកហ្នឹងគឺបានស្លៀកពាក់អូខេ jupe សម្ពុតពណ៌ខៀវណា comment était la jupe elle était bleue តើសម្ពុតនោះពណ៌អីគេមានលក្ខណៈបែបណាអូសម្ពុតនោះពណ៌ខៀវអញ្ចឹងកាលណាយើងពិពណ៌នាណាអំពីអីមួយពណ៌អីផ្សេងស្ថានភាពផ្សេងគឺយើងប្រើ imparfait ចំណុចទី4គឺយើងនិយាយអំពី habitude និយាយពីទម្លាប់អូខេ ce qu'on fait très souvent អ្វីដែលយើងបានធ្វើពីមុនមកជាញឹកញាប់ណាបាទយើងអាចប្រើជា imparfait ឧទាហរណ៍ថា tous les matins elle achetait un croissant រៀងរាល់ព្រឹកនាងតែងតែទិញ croissant មានថាទម្លាប់គាត់ដែរតាំងពីដើមមកទៅពេលព្រឹកគាត់ទៅទិញ croissant ឯងវិញចំណុចមួយទៀតគឺ être plus l'heure និយាយអំពីពេលវេលាណាឧទាហរណ៍ថា être se met à l'imparfait pour dire l'heure អញ្ចឹងគេប្រើ être នៅក្នុងទម្រង់ imparfait ដើម្បីនិយាយអំពីពេលវេលាឬក៏ប្រាប់ម៉ោងឧទាហរណ៍ថា il était 7 heures quand le train est arrivé វាម៉ោង7ណាបានរថភ្លើងមកដល់អត្ថន័យគឺអញ្ចឹងបាទឥឡូវយើងពិនិត្យមើល passé composé វិញតើយើងប្រើប្រាស់វាមិនខុសពី imparfait យ៉ាងដូចម្ដេចទី1គឺ précise និយាយអំពីពេលវេលាឬក៏ម៉ោងជាក់លាក់ឧទាហរណ៍ថា on connaît l'heure exacte de l'action យើងដឹងម៉ោងណានៃសកម្មភាពកើតឡើងហ្នឹងជាក់លាក់ឧទាហរណ៍ថា il est rentré à 8h30 មានគាត់មកដល់ម៉ោង8កន្លះអញ្ចឹងយើងដឹងម៉ោងជាក់លាក់អញ្ចឹងយើងប្រើ passé composé ចំណុចទី2គឺ action terminée សកម្មភាពហ្នឹងគឺបានបញ្ចប់បាត់ទៅហើយ l'action n'est plus vrai dans le présent ស្ថានភាពហ្នឹងគឺវាអត់បន្តទៅទេនៅក្នុងបច្ចុប្បន្ននេះឬក៏អត់ត្រូវទៅទេនៅក្នុងបច្ចុប្បន្ននេះឧទាហរណ៍ថា hier il a plu mais maintenant il ne pleut pas មិនសមភ្លៀងតែឥឡូវលែងភ្លៀងហើយវិញ l'action est tout à fait terminée ឬក៏សកម្មភាពហ្នឹងគឺវាចប់ដាច់ស្រេចអស់ហើយលែងមានទៀតហើយណា j'ai réussi mon examen មានថាខ្ញុំបានប្រឡងចប់ហើយថាវាចប់ចង់ចប់ដើមហើយយើងបានលទ្ធផលយើងជាប់យើងបានសញ្ញាបត្របានអីចឹងទៅបាទនេះជាភាពខុសគ្នាណាអំពីការប្រើប្រាស់ imparfait និង passé composé បាទ